តើអ្នកដឹងទេថាឆ្អឹងស្ត្រីទាំងនេះមានអាយុដូចគ្នាឆ្អឹងជាជីលីការស់នៅដែលដុលឡើងរៀងរាល់10ឆ្នាំម្ដងអ្វីទៅដែលអ្នកចិញ្ចឹមវារាល់ថ្ងៃអាចធ្វើឲ្យវាកាន់តែរឹងមាំអិនលីនថ្មីមាន Fito K ជារូបមន្តតែមួយគត់ដែលរក្សាសារធាតុចិញ្ចឹមយ៉ាងជ្រៅនៅក្នុងឆ្អឹងដើម្បីបង្កើតនូវឆ្អឹងខ្ចីអ្នកឡើងវិញឆ្អឹងដែលរឹងមាំពេញមួយជីវិតអិនលីនថ្មីមាន Fito K បង្កើតនូវឆ្អឹងខ្ចីអ្នកឡើងវិញ